Triem. គូទី6គឺជាគូអន្តរជាតិមិត្តភាពកម្ពុជា-ប្រេស៊ីល ទឹកទី1រងបានបាទទឹកទី1ធាក់ស្វាគមន៍1ពីសុភីធាក់2ពីសុភីធាក់3ពីសុភីប្រេយ៉ាន់បូរ៉ាធាក់ឆ្វេងសងបន្តក្រោយពីសុភីអូយតាំងជើងអត់ធាក់ទល់មួយទៀតបូអាបូរ៉ាបន្តក្រោយវិញសុភីជាយាមតុកចុកលើធាក់ចិត្តមួយវ៉ាវទឹកក្រោយមួយពីសុភីបូរ៉ាត្រូវក្រាប់ដៃឆ្វេងស្នាមទៅលើសុភីអើវាយដល់ការជឿជាបន្តក្រោយមួយថយផុតពីបូរ៉ាបូរ៉ាទាត់ក្រោយសុភីថយផុតហោះបោះចង្កឹះហោះមួយអូយបច្ចេកទេសបាទញាក់ដល់ហើយចូលញាក់ឆ្វេងពីបូរ៉ាអូវ៉ាវណែឆ្វេងត្រៃពីសុភីឆ្វេងស្នាមពីរដៃបាត់ក្រោយមកជើងទៀតញាក់ឆ្វេងមួយទៀតពីសុភីវ៉ាវណែបច្ចេកទេសល្អយ៉ាងនេះហើយបូរ៉ានេះណែណាត់តាំងតាំងពើទៅហាក់ឡូមែនទែនវ៉ាវណែបានកម្រុះភ្នំមួយពីសុភីញ៉ាមកវិញពីបូរ៉ាឆ្វេងឆ្វេងស្ដាប់ទៅលើដងខ្លួនបូរ៉ាពីសុភីបាត់ក្រោយមកជើងពីសុភីណែបូរ៉ាជាយានចូលសុភីទាត់កាត់មួយបូរ៉ានេះជាយានមានសុភីញ៉ាចន្ទុលរាវាបូរ៉ាបូរ៉ាជាយានមានសុភីឲ្យចេញពីខ្សែសុភីមកនេះណែសុភីបាត់ក្រោយមួយប្រាក់កាត់មួយទៀតណែសម្បត្តិមុខប្រចាំទៅលើដងខ្លួនចងកៃវ៉ៅអូយបូរ៉ានាំសុភីលេងអាវុធធួនធួនដាក់ទឹកមួយទៅហើយសុភីនៅមិនតាន់មានការចាប់អរំឯខ្លាំងខ្លានេះឆ្វេងស្នាំពីដៃពីសុភីទៅលើបូរ៉ាញ៉ែណែមួយដៃបូរ៉ាមកហើយណែលាកវត្តទុយសុភីវត្តខ្លីៗបូរ៉ាជាជាបាចូលប្រាក់ស្ដាប់សុភីຕົកកាត់មួយបូរ៉ាចូលសុភីញ៉ាក់កាត់បូរ៉ាបាត់ក្រោមអូយទម្រុកណែឆ្វេងស្នាមចូលចាក់ចង្គំពីបូរ៉ាអោកាយបូរ៉ាចេញរួចទេសុភីជាញឹកបាត់អូកាយបូរ៉ាចេញដៃកំបៃសុភីឆ្វេងទៅដល់ខ្លួនវ៉ាវអូយបូរ៉ាមកមកលេងមកលេងអាវុធធំធំហើយបាទសុភីអត់ទាន់បានចេញបណ្ដៃទេបូរ៉ាមកចូលបូរ៉ាចូលសុភីតក់មួយកាត់បូរ៉ាដកឲ្យទៅដើរចូលវិញតាមវាចករបស់ប្រចាំមួយទៅលើសុភីបាត់ឈុតតែស្ដាប់ប្រៃម៉ែម៉ាក់ជួយប្រៃទៅសុភីបាត់ជាតិពីបូរ៉ាបូរ៉ាបាត់តែសុភីបាត់ជាតិមកពីសុភីវិញវ៉ាវអូយស្ដាប់ប្រៃបូរ៉ាសុភីតក់ក្រោមតក់ក្រោមយោក៏ហោះផ្លូវបូរ៉ាឲ្យសុភីជិះជិះចាក់បាត់ហើយត្រូវទីណាតាក់តាក់ដល់កម្រិតណាចុះផ្លូវបូរ៉ាសុភីអត់អូយខ្វាយណាឲ្យរបស់ប្រចាំមកជាតិពីបូរ៉ាវ៉ាវបច្ចេកទេសគុណខ្មែរសុទ្ធហើយបងប្អូននេះចាប់ទឹកទី1ទឹកទី2រាជើអាប្រកបទស្សនវិជ្ជាបន្តសនាទឹក2ម៉ែមហាដាចូលហាក់បានទ្រង់ភ្នំពីបូរ៉ាមកស្វាគមន៍សុភីញ៉ាក់បូរ៉ាចូលបុកទឹក2ដល់ទឹកមកបងបាទបុកមួយទៀតម៉ែរបស់ប្រចាំពីបូរ៉ាមកវិញសុភីហាក់មិនចេះដឹកថាអ្វីប្រចាំញ៉ាក់អស់សើបន្តិចណែបូរ៉ាធាក់ស្នាប់ទៅយើងទៅសុភីសុភីគេជាអូយចាក់អូយបាទផ្លូវឆ្ងាយកណាសបងខំអត់ទៅអាចបាច់បាទណែចាក់ទៅទៀតហើយណែឆ្វេងពីបូរ៉ាឆ្វេងស្នាប់ຕົកស្នាប់ពីបូរ៉ាមកទៀតសុភីច្រឡំបាត់ក្រោយមកជើងទៅបូរ៉ាបូរ៉ាជាហុកបោះជុំមកបន្ថែមក្រាប់ដៃមកអោសុភីរៀបជាប់បាទរៀបឲ្យខ្ទាស់ចិត្តឈឹងអ្នកក្រាប់ប្រាយខាងចាប់បន្តការប្រកួតអ្នករៀបខ្លួនបូរ៉ាខេឆ្វេងមួយទៅលើសុភីសុភីប្រាកណាប់ដៃរបស់ប្រចាំវាយគោមទៅលើបាញ់អ្នកមកតែបាក់វែងមកជើងពីសុភីបាក់វែងមកជើងពីសុភីហាក់បានកំលុកក្នុងមួយបូរ៉ាតក់ខ្លីមកជើងរង្វង់ណែដៃពីរដៃពីសុភីទៅលើបូរ៉ាបូរ៉ាច្រឡោច្រឡំតក់ក្រោមកជើងទៅលើសុភីសុភីបូរ៉ាធាក់ស្នាប់មកជើងមកវិញនេះម៉ែម៉ែទៅជ្រាបបងប្អូនណាគុំដៃពីឆ្ងាយសុភីថយផុតຕົកស្នាប់មកជើងសោះបូរ៉ាធាក់ឆ្វេងមកជើងម៉ែណាក់ចូលនេះកែមកបុកចិត្តឈឹងចាក់ចន្ទោមួយញាក់ឆ្វេងស្នាប់ពីដៃសុភីហើយក៏បូរ៉ាទៅជ្រាបបុកសុភីបាត់ក្រោមបាត់ទៅលើដៃដៃដៃកែមកបបាសុភីកណ្ដាប់ដៃសោះជិញជុំគុំបូរ៉ា
អូរ៉ាជាញាតិបើករបស់បោះកែងបោះជង្គង់ផ្លៃកាត់មួយរួមប្រចាំសុភីឆ្វេងស្នាមូរ៉ាក្តៅទៅនេះដើរចូលដើរចូលដើរចូលចូលសុភីកាត់ចតុលមួយអត់បានស្រេចមូរ៉ាដើរចូលកាត់ចតុលសុភីវិញសុភីរឹតជាប់បញ្ញាកណាបំបែកអូជក់ចិត្តណាស់អ្នកឆ្វេងមកជើងពីមូរ៉ាទៅលើសុភីអត់ទាត់ឆ្វេងមកជើងទៀតមូរ៉ាអូរ៉ាដើរចូលតក្រៅមកជើងទៅសុខទីសុខទីចូលបុកកែងបុកកបាលហើយចាក់ក្រៅមកជើងទៀតអូយអូរ៉ាដើរចូលកែងបុកកបាលសុខទីបុកចូលមកទៀតអូរ៉ាដើរចូលតក្រៅម្នាក់កែងអូរ៉ាគប់បកែងមកឆាក់តិចបាទវ៉ោមើលតែមុខតែទីនៅស្អាតណោដូចគ្នាដែរឡើយអូរ៉ានៅតែបន្តដើរចូលតាមវាយកោក្បួនខ្នាតរបស់គេសុខទីវិញតុបបាទតាមបច្ចេកទេសដែលខ្លួននឹងឆ្វេងស្ដាប់បោះតែណាស់នេះឆ្វេងស្ដាប់មកវិញគេផាត់ចាក់មកធុកសំមកធុកមកវិញពីសុខទីហើយមូរ៉ាជាយឹកញែកកែមួយបោះចេញផុសវ៉ាវមូរ៉ាតាន់មែនតើមកពោះក៏បានក្បាច់គុណល្អក៏ប្រណាំងក៏មានសុខក៏ល្អទៀតអូចាប់ទី2មួយគឺជាកូនអន្តរជាតិមិត្តភាពកម្ពុជាប្រេស៊ីលទឹកទី3ដែរជាទឹកឲ្យប្រត់ Final Roundបាទទស្សនាទឹកទី3ណែខាងស្វាគមន៍មកជើងពីមូរ៉ាទៅលើសុខធីវ៉ាវបាត់ក្រៅមកជើងពីសុខធីមូរ៉ាចូលប្រូក្រាមដៃសុខធីបាត់ក្រៅមកជើងទៀតមូរ៉ាដើរចូលញាក់កាត់មកជើងមូរ៉ានៅតែសម្រុកចូលប្រូក្រាមដៃសុខធំទៅលើសុខធីហើយវ៉ាតាំងមែនតែនមូរ៉ាញាក់មួយមួយបាត់ក្រៅទៅលើសុខធីញាក់មួយទៀតទៅលើសុខធីសុខធីប្រើជើងឆ្វេងអាចបានកំនុកភ្នំមួយទៅលើមូរ៉ាអូរ៉ាបាត់ឆ្វេងមកជើងសុខធីរាប់យកបាត់ឆ្វេងមកជើងបាត់ចិត្តវិញតែស្ដាប់បដៃចូលគុំជាពីសុខធីអូរ៉ាជាៀបសម្លៀកកាយឲ្យប្រាក់មកជើងទៅលើសុខធីកែមុខក្បាលសុខធីមួយរបត់ចូលភឺបាត់ក្រៅមកជើងទៀតអូរ៉ាដើរចូលអត់អាចយើទេបាទនៅសុខពេញខ្លួនសុខធីវាយមួយមួយនៅភាពជឿជាក់បាទមេតោះតែឆ្វេងមកជើងផ្លាប់ចូលមកតែកំរោលអត់បានទេហោះមកមកជើងទៀតសុខភីអោបជាប់បញ្ញាការបំបែកបាទកំឲ្យតោកសារិទ្ធីយះស្ដាប់មកជើងទៅលើសុខភីយះយះឆ្វេងស្ដាប់ពីដៃទៅតែបុកក្បាលមួយទៀតស្ដាប់ដៃទៀតបាទតាក់យកទៅមែនតែឆ្វេងមកវិញពីគូរ៉ាគូរ៉ាសម្រួលកាយមកសុខភីបិទចិត្តអូរ៉ាតាមកសុខធីទុលសុខធីវាយវាយពិសាក្លាមកទុកស្ដាប់មកជើងទៅអូរ៉ាអូរ៉ាអូយអាជុះគ្រានេះបានគេបែរធាក់ឆ្វេងបាត់ឆ្វេងពីអូរ៉ាសុខធីរាប់ជាប់ឆ្វេងមកដៃពីសុខធីអូរ៉ាធាក់ស្ដាប់មកសុខធីញាក់ញាក់ដើរចូលហើយត្រឹមវិញអូរ៉ាគប់បកែងមកសុខធីពេញផុសបោណែបាញ់ញាក់ពីសុខធីក្លោចោលទឹកស្អាតមកជើងទៅបុរាចុងក្រោយបុរាចាក់មកជុំផ្លៃអោបោះចោលបញ្ញាកណ្ដាលបំបែកវ៉ាវមើលទីចុងក្រោយទឹកទី3បុរាដើរចូលទៅទីដៃញាក់ហើយក៏ញាក់បន្តិចនេះសុខភីវាយសบายៗណាស់បុរានឹងមិនសុខចាក់ទេបាទបបាក់ចោលចោលចុះត្រង់ក្រោយមកជើងទៀតទៅបុរាបុរាមកចោលត្រង់ក្រោយបែកក៏សុខភីគេផុតសុខភីចាក់មកកែងមុខបាល់បុរាផ្ទះតែវាយខែមានស្ទើរហើយចាក់បាំងឲ្យពេញចំហមកចាក់ឲ្យពេញមកមកកំប៉ិតគាត់ថាប៉ិននឹងស្ទើរជ្រេងមកជើងពីបុរាសុខភីទៅកែងសក់ស្លាប់វ៉ាវអូយបុរាថាកែងស្ទើរតែរៀបបាយគេបុរានេះតាន់មកចូលចូលមកទៀតវិញស្ដាប់បុរាឡោះសុខភីចេញទៅវិញបុរាថយបន្តិចបាក់ឆ្វេងមកជើងសុខភីនេះតម្រេងថ្វាយការបុរាមកសុខភីកិច្ចផុតអស់ជួបបញ្ញាកណ្ដាលបបាយពេលវាងានប្រកួតជិតអស់ទៅហើយបានម្នាក់ក្បាយទៀតទេទៅនេះចាប់ទឹកទី3ភីអ្នកគណៈកោបកុខេរ៉ាបន្ទូត្រៀមត្រៀមគូទី5គឺជាគូអន្តរជាតិមិត្តភាពកម្ពុជាមរកោទឹកទី1រ៉ាងវ៉ាន់បតី1កម្ពុជាមរកោបាទបបតជាគុនតបាទគឺបំពេញនេះគឺបាទថ្ងៃមួយជីសបាទជ
chiến và tụ bàn và phía nào đồng quan của các bạn và các bạn lúc ế diễn Oscar Alex và Albert chia phía nào đồng quan đồng trò và quan và biết nâng và ư và sân ma biết và các nghĩa đó là ô ân cho hà diễn nâng bên đáy hoa cho đến gần chiến và xa xong trọng đi trước mình chạy vào đi đồng anh mua lời quân nâng nghiệp lần hoa và thập và xa bàn hạt lại trên bàn và lấy cho một cái sản phẩm và biết nào đồng quan và chiến mua nâng và và lô phi và á mắt và rộng phúc được chặt ra đi chơi xa mắt chặt cũng chết và chặt cũng to tiết ở lô ở nhà ra lô bóng bái và xa lắm cảm vui được không cú đi phạm và toàn về nơi và chơi với lô bóng xa lại ở họ bắt toàn về chơi với lô bóng xa lại rộng phúc được chặt chơi xa và toàn có lòng bóng chơi với á mắt á mắt và á trôi và toàn ra đi ôi và nó chất cũng ho Let's go.
ជាគូប្រកួតដណ្ដើមខ្សែក្រវាត់វគ្គប្រកួតតាក់
ទី3បាទទី3បាទកូននេះគឺបាល់ល្អទស្សនាណាស់បងប្អូនអញ្ចឹងណាកូននេះកូនល្អណាស់បងប្អូនចង់ទៅណាបាទអោយក៏មានបាទស្នាអោយមានគុណធម៌កបាកអដែលចិត្តស្នាមកល្អល្អក្រោយមកយូរយូរក៏មានឱកាសបាទក្នុងការបង្ហាញក៏មានគុណធម៌បាទនេះគឺបរិទ្ធតាល្អហើយកលាបោទាំងពីរបោះពិសោធន៍បាទច្រើនដូចគ្នាបាទហើយតបគ្នាចេញពីបាទទុកបណ្ដៃតបបាទពីទីនេះចាប់ដើមលេងបាទយើងទៅម្ដងបាទទីនេះតបតបខ្លួនតបឡើងវិញទីទុកបាទបាទទីស្រ័យអបញ្ញានេះតបប្រៃតបបន្តបាទបាទតអបាទគូចាប់អូបាទទឹកឆាយបាទចេញពីកណ្ដាប់ដៃរបស់បាទទីនេះអបញ្ញាតបឆ្វេងចូលបាទរបស់ទុកប្រៃបរិយដើរចូលបាទតបបាទតបបន្តទៀតចេញពីបាទអាយ៉ាលោកអាយ៉ារ៉ាបាទប្រទេសមើលឈៀងរបស់សិនបាទឈៀងហោកាត់បាក់ឡៃនេះបកឡៃនេះអាចជាកឡៃដែលគ្រូថ្នាក់គ្រូថាបាទឈៀងហោកាត់មកអាចហោកាត់បាទភ្នែកឬក៏យ៉ាងណាបាទអញ្ចឹងបាទឲ្យក្រុមគ្រូពេទ្យលោកពិនិត្យបន្តិចសិនលោកពិនិត្យបន្តិចសិនបាទដូចខ្ញុំជម្រាបចឹងកន្លែងនេះបោហកាត់បាទនៅបាទកន្លែងបាទរំពឹងផ្នែកយើងបបាបាទកៅតកៅគុណប៉ុន្តែបើណាហើយជាប្រទេសស្នាកៅតបាទចូលជិះពីរបស់វាអត់តធ្វើបាទអត់បាត់តប្លង់តទៀតជិះពីជនប្រៃបរិយកៅចូលបាទលេងដៃហើយបរិយណាដៃលេងបាទតបជើងបន្តទៀតបាទរបស់វាតែជួយស្ដាប់អូយបាទបរិយមិនមិនចូលបាទល្អវិញបាយាបាទលោកយ៉ាជួយស្ដាប់បានដែរបោះកាត់បោះកាត់ផ្នែកបាទលោកអញ្ញាឆេញមើលឲ្យបាទក្រុមរូបឯងលោកបាទពិនិត្យមើលកាត់ច្បាស់សិនបាទអាយ៉ាអាយ៉ាបាទអឺបើថាបបែកបើមិនសូវជាបបមាទេប៉ុន្តែបាទអាចនឹងហូរកាត់ផ្នែកបាទចឹងណាយើងតែស្គាល់បងប្អូនទីបាទបញ្ញាបាទជួយដែរអូយបាទបរិយធំណាស់បាទទួតចេញពីបាទទីរាតោះចូលទៅលើក្រុមតាមរកមកចាំចេញពីបណ្ដៃតោះមួយអបញ្ញានេះអបាទធ្វើស្ដាប់តោះបន្តទៀតបាទធ្វើចេញពីបណ្ដៃតោះមួយទៅបណ្ដៃអាទីរាបាទធ្វើស្ដាប់ចេញពីទីរាគ្រប់ពួកចាំចេញពីទីរាតោះក្រុមទីបណ្ដៃគ្រប់ពួកចាំចេញពីបណ្ដៃបាទអរគ្រប់ពួកចាំចេញពីទីរាតោះបាទលើចេញពីបណ្ដៃអធួចេញពីបណ្ដៃតោះចេញពីបណ្ដៃបន្តបាទតោះចេញពីទីរាបាទតោះចេញពីទីរាបាទតោះគង់ឡើងពីទំរៃអបណ្ណដើរចូលតបាទចាប់ទឹកពីទីរាគូទី7គឺជាគុំរកណ្ដាលខ្សែក្រវ៉ាត់វេកក្រត់ទឹកទី4ទឹកទី4បាទប្រិមត្តទឹកជាជំនឿទីមន្ត្រីបាទរៀងទីរាកូនសាររបស់បាទលោកស្រីរាជបុត្របាទកណ្ដាលដើរបាទជុំប្រៃកូនសាររបស់គុំសុភាបាទយ៉ាងណាអបញ្ញាបាទតោះគង់ឡើងពីទីចាប់ចេញពីបាទទីរាបាទតោះធ្វើស្ដាប់តោះចេញពីជុំប្រៃបាទតោះចេញពីជុំប្រៃបន្តប្រៃដើរចូលហើយបាទទឹកពួរនេះធ្វើស្ដាប់ចេញពីទីរាបាទតោះទីរាចេញពីទីរាអោបាទតោះចេញពីជុំប្រៃបាទធ្វើចេញពីបាទទីរាតោះធ្វើចេញពីទីរាបន្តបាទអូបាទដើរផ្លាស់ទៅលឿនល្អណាស់បាទទីរាបាទបរិយក៏កេញលឿនទៅទៀតបាទលោកជួយទៅចេញពីបាទអូបាទចូលដៃដូចគ្នាជួយស្ដាប់ជួយស្ដាប់អាណែបាទអាយចូលដៃបាទម្នាក់ម្នាក់នេះគឺបាទអាយចូលមានអ្នកសើយបកែកបោះដៃនេះបកែកបោះចិត្តពីបរិយបន្តបាទជួយស្ដាប់ពីបាទបរិយបន្តជួយជួយបរិយរំពុំមកចាក់ពីស្ដាប់តធ្វើជួយពីបរិយបន្តបាទលឿនទៅខ្ញុំបាទតែបាយសក់ក៏មិនទាន់បាទហើយកន្លងគាត់ប្រាក់ពីបាទបាទដងយឺនយឺនយឺនឡោអាយឈ្មោះផងហើយណារកដើរចូលចេញពីបាទធ្វើចេញពីបាទបរិយបន្តជួយពីអ្នកធ្វើស្ដាប់ចេញពីបាទបរិយទីបន្តជួយស្ដាយជួយពី
ជាទីក្រុមនិងជាទីមិត្តរីដែលហេតុផលលទ្ធផលនៃការឈ្នះចាញ់នេះគឺដោយមិនឯកច្ឆានោះទេដូច្នេះខ្ញុំបាទសូមអនុញ្ញាតប្រកាសជូននៃលទ្ធផលជូន បានលក្ខណៈនៃការប្រកួតដណ្ដើមខ្សែក្រវ៉ាត់គឺមិនអាចមានលទ្ធផលស្មើនោះទេបាទបងប្អូនអ្នកស្នាគុនខ្មែរបាទទោះបីជាពិន្ទុដែលស្មើការប្រកួតទៅក្រិកក៏គេមកសរុបបច្ចេកទេសនិងលទ្ធផលអមជាមួយនឹងហេតុផលផ្សេងៗដើម្បីប្រកាសឲ្យដឹងថាអ្នកណាជាអ្នកទទួលបានជ័យជម្នះពីការប្រកួតដូច្នេះខ្ញុំបាទសូមអនុញ្ញាតប្រកាសនៅលទ្ធផលចក្រាន្ត ទី 1 បង្គោលក្រហម96បង្គោលខៀវ96ចក្រាន្តទី 2
បងគោលខៀវ98បងគោលក្រហម97ដល់ឡាយចក្រំ2រូបទៀតគឺបងគោលក្រហម98បងគោលខៀវ97ចក្រំរូបទៀតបងគោលក្រហម98បងគោលខៀវ97ចុងក្រោយបងគោលខៀវ98បងគោលក្រហម97លទ្ធផលបងគោលខៀវជាតិមិត្តភាពកម្ពុជាអ៊ីរ៉ង់ទឹកទី1រ៉ាងវ៉ាន់បាទសមាគមនេះគេសម្រាប់បរិយាធំត្រឡប់មកវិញ2 3ប្រគួតចុងក្រោយខ្ញុំសង្កេតឃើញថារិះសាបានទៅក្បាច់គុណល្អគាត់មកបាទឥឡូវនេះជួបជាមួយនឹងដៃគួយរំងនេះស្ដាប់មួយជើងពីបាទបេអីបច្ច័កសមន្តុនមេរីកិច្ចផប់សមន្តុនជាជាបាចូលបាទដាក់ចូលនេះមិនមែនចូលទៅឲ្យគេវាយនេះចូលទៅវាយគេតែចូលទៅត្រូវបានគេវាយខ្លះមកវិញតរក្រោមពីមេរីសមន្តុនប្រូក្រាមដៃស្នាមទៅដល់ខ្លួនមេរីចូលអោបជុំគុំមេរីជុំគុំសមន្តុនរីសាមេរីបកក្រោមពីសមន្តុនសមន្តុនសម្រាប់ប្រយ័ត្នខ្ញុំសួរទៅថាធ្វើអីទៅឡើងឆ្នោតចាប់ជើងបាត់កាច់កាច់តែនេះមិនកាច់ចន្ទល់ទេកាច់ដើមបលុងចោលបណ្ដោយយ៉ារៀងខ្លួនសមន្តុនទាត់ក្រោមមកជើងទៅលើរីសាមេរីហើយរីសាមេរីនេះទម្រង់វាយបើទៅល្អដែរយ៉ាងណាបន្តទៅមុខទៀតយើងទស្សនាអ្នកនរគ្នាណែចូលប្រូកាយហើយកាយបុកកបាលសមាធិកាយបុកកបាលសមាធិទៅនេះហើយកាយបត់ព្រៀបខ្លួនអូចេញលេងអាវុធធន់ធន់លេងទឹកព្រៀបដាក់ទឹកមួយកាយបុកកបាលសមាធិវ៉ាវកាយបត់ពីររេសាមេរីកាយរេសាមេរីបាក់អូចុចចូលត្រូវពេករេសាមេរីវ៉ាវតតក្រោមសមាធិវាយលើស្ដាប់ផ្នែកលើរេសាមេរីចូលបដណែតែស្នាមមួយសោកស្នាមមួយពីរេសាមេរីឆ្វេងសមន្តុនអូពេញណាស់ណាស់មួយមួយចូលឆ្វេងត្រៃពីសមន្តុនគាត់ក្រោមអ្នកកណ្ដាប់ដៃសជ័យ2ណែតម្រៃខ្វាយការ2អូតម្រៃខ្វាយការទៀតហើយ2រេសាមេរីចាប់ជើងបានអ្នកកណ្ដាប់តស្វៀតលមោតវិញណែកាយទុកកបាលរេសាមេរីហើយកាយសោកស្នាមមកទៀតណែ3 4 5 6 7 8 9 10 11 12 13 14 15 16 17 18 19 20 21 22 23 24 25 26 27 28 29 30 31 32 33 34 35 36 37 38 39 40 41 42 43 44 45 46 47 48 49 50 51 52 53 54 55 56 57 58 59 60 61 62 63 64 65 66 67 68 69 70 71 72 73 74 75 76 77 78 79 80 81 82 83 84 85 86រាប់ជំនួយទី2នៅក្នុងទឹកទី1 4 5 6 7 8 ចំក្រៅគូអន្តរជាតិទី4ទឹកទី2រ៉ាឈើបាទទស្សនាទឹកទី2ហេចូលតាមទឹកទី2នេះរីសាមេរីបង្គោលភៀមមកពីរ៉ាប់ចាក់ដាក់បដូរជុំគុំហោះសមន្តុនគេវាយមួយមួយច្បាស់ច្បាស់ដើរចូលស្នាមប្រៃទៅលើដងខ្លួនវេគេមានបាក់ហុំដើរចូលគាត់កែងរីសាមេរីតតហាក់បានតស្វៀនអូយទៅយកលៀមសេរាបានទេបាច់បាក់យ៉ារៀបខ្លួនបាក់ដូចគ្នាពីអ្នកនេះបាទសាក់ខាក់ឡដូចគ្នាណែគាត់ក្រៅពីរីសាមេរីទៅចូលឆ្វេងក្រៃទៅលើភាក់ក្រាររួយសាមេរីនិយាយបាចូល
โอ้ยพร้อมเจ็ดกำไรควายกาที่ไม่เรซาไม่ดีสมานบุญก่อนแน่ไออันตรุ่งก่อนขนมปีเรซาไม่ดีรวมประจันที่เรซาไม่ดีแต่เรซาไม่ดีมาไว้สมานบุญตุ๊บบานไหนงานกระดาบไปว้าวมันทอนมาเน่กระดาเขาอีรังเรซาไม่ดีบังกูกิวปัสสมานบุญชนโดยเกลียตะโลหกปรามมีในเนยไม่มีไรโอ้ยกูนี่ก็สาเลยตักดาวตักยกมาจะคุกยกอาการได้แม่ไก่สอสลาเตอร์นี่ครับเอาสนับลุงเจย์ก็สอไปยาไก่มหามุดไปมุดเลยนะมาเจย์ก็สอตัวคราวมาเชิญวีเรซาเมรีตักมาไว้เป็นสมานดนท์ข้อเรซาเมรีโจแน่นไปตะวันกาให้พงประจันเตี้ยเบาไว้สตาร์ปัตตาร้องอ่ะโจตาลายเรซาเมรีตักสนับมาเชิญกันเลยสมานดนท์วันตะพลับนี่โจจับบอกจะก้มมวยปีเรซาเมรีสมานดนท์ว้าวสนามต่อติดเนี่ยก็เลยจะแก้ปัญหาได้ต่อโอ้ยรู้ว่ามาจันสมานดุลมันนี่เติมท็อปเนี่ยตาโจเนี่ยพนักงานได้เติมมาช่วยครับเติมมวยเด็ดตาไปเรซาเมริตอนกราวตอนกราวเด็ดแน่สนามไรปีสมานดุลมุกสมานดนึกเหมือนออฟไตรได้บอลโดนลำฟ้าแต่สนามมาเย็นมีสมานดนกำลังได้ซอเจงไว้ตรงนี้คงแม่เรซาเมริตอกสนามเรซาสมานดนเรซาบอลเรซาเมริตมันทอมาเร่บุกอัตตอนไม่เคยชนะไปสมานดนนี่ปูบุกไปใหญ่มาเนี่ยสนามอะไรมีสนามดนโอ้โหท่านช่วยไตรเตียนบุกประจับไหมแม่โอ้ยแกราลุกเจงกสอลสมรักปาปราชันเตียนุสันขนมกาบัญชบกาประกอบด้วยสำแองตะลึงปากยาก้อยร้อนมะกัวเคียวนี่ปากควักเตยถุนคลังเวกปากสลบจะตามปากชบักในการประกอบคุณขมายปากตามวิชีชีวะอมากรแล้วกรุงเป็นกระพงแต่สำรวมประคำนี่รูปเพชรจืดๆตาไอ้เฉวงสนามบังคับประคองสมานดนตักที่มวยเราเวียบมอนสำนักจมูกจอนซอนเดวี่โนบะชูนายเฟรเชียปืนกำลังพีสบ้าโคตรแรงเป็นการบังการเป็นการดาวทุกจะมาพีสกดกันไหมแต่รูปหลักการเป็นกลับพลังเอาไปที่เกตเตอร์ปัตรอนันโจนอกเลี้ยงป่าจอนซอนเดวี่ป่าเขาเป็นกันมาป่าตาลำพิรอกลุ้นไอ้จันลุ้นไอ้ช่วยเราเป็นการโจนต้องยังไงที่พ่อดาวโจนจะมีสำนักจอนซอนเดวี่เราเวียบปัญญาไปมองเป็นกระบาดที่ลุกเชิดจะเปิดรับมีสื่อรู้ชื่อมันต้องรอทำรับประชาคมงอกเล็กน้อยอารมณ์สลายใจไม่รอดูการสนามงานมาเพิ่มชีวิตต่อเย็นในกองปัสสังเวียนปัสสีสุนก็ไม่ไอ้ยาป่าบ้าเป้ป่าจอมสมิลีไว้จังเคยเอาปัสสนาคนมีนารอดแต่คนประมาทคนงานปัจจัยจะปัจจัยตาโจ๊กปัดเตี้ยว่ากระตุ้นเมื่อตาลอยเลยตัวกลายที่กระเทาะเป็นตัวเป็นเพียงเจ็ดปีจอมสมิลีรอเจนพิสนาขับตัวเต็งๆสักหมัดจับกระดับการเลือดตาโจนคุณต่อมาไกลนี่ไอ้ยาที่ร้อนขับตัวโจนขับตัวที่กำลังตากต้นปักปักโดนโดนไทยก่อนลอยดีสำหรับไล่ตำรองตามวยมวยเจนพิจอนซาเมรีป้าเอ็ดวินแต่ละก็ตรงตัวจัดสนามช่วยโจบอกไปกินาวเนี่ยตราเริ่มโกงเป็นจัดจังเลยไอ้โดนกินตัวนักช่วยสตาร์ตแต่รอจะมีสตาร์ตสตาร์ตรอนี่ช่วยสตาร์ตสตาร์ตสตาร์ตโอ้บอกตรงติดลื่นลื่นแบบนี้เลยบอกโจจะเลยโอ้ยบอกจะช่วยตายแล้วตัวคนนี้จับคนเชื่อพันธนาอาจารย์เชื่อพันธนาโอ้ต่อ one two three
បញ្ហាយ៉ាងណាក៏នៅតែបន្តបន្ថែមទៀតដែរ
បន្តការប្រកួតដល់ទី3ហើយមួយនាទីទី3 3នាទីនេះបាទបាទ3 3បន្តកន្លងមកវិញចេញពីសមាបាត់ទៅដល់ចូលបន្តទៅពីចនសាធិអាចនសាធិនៅតែរក្សាការដើរចូលឲ្យសមាមិនទៅថយបាទបញ្ញាវិញក៏អាចធ្វើស្ដាំទៅបន្តយូរថ្ងៃចងសតចងសតលោកជួយជំនួសមកយកមកត្រង់អូយកមកទៅតាមអរទេបាក់ជួយក្រៃនេះបាក់អាយយកមកក្រៃនេះតាឡើងបរំម្នាក់រំទៅជាងឡាកោទាំង2ជំនឿប៉ុណានឹងទទួលបានចិត្តជំនះសម្រាប់បាទបកបោះចំនួន3ទាំងទីបាយទៀតមិនបកកន្លងទៅ30វិនាទីចុងក្រោយបើអត់ទៅបាទនេះអោយមិនធ្វើស្ដាប់បើអត់ចាំបកទៅទួនជួយទាំងឯងនេះស្ដាប់បោះស្ដាប់ជួយស្ដាប់ជួយស្ដាប់ទៅបងនេះហើយចាំបាច់ចូលហើយទៅចាំជួយស្ដាប់ជួយស្ដាប់បាទបើទៅទួនទៅចាំបាទស្ដាប់ចេញពីសមាស្ដាប់ចេញពីសមាបាទស្ដាប់ចេញពីអូអូអាយកន្លែងនេះខុសអូយបាត់បានហើយពេលវេលានៅសល់មិនច្រើនទេមកជួយចូលមកចាប់ទឹកໄວបាយលំបោកតគៀវគៀវបងកូនក្រហមមកស្នេហ៍មានគណៈកម្មការគុកគឺកូនសាន់រីដែរបន្ទូអូបោសតូបងឡងបងសំណាងបងរកម្នាក់ម្ដងម្ដងបងសំណាងរបស់ជ័យជំនះឲ្យពុកទូបងណាគូប្រកួតដើម្បីដណ្ដើមយកចំណាត់ថ្នាក់លេខ3ទឹកទី1បាទប្រកួតទស្សនវិជ្ជានឹងទស្សនវិជ្ជាទស្សនាទឹកទី1ជំនួបរវាងមង្គលក្រហមប្រតិបឡាយបាទមង្គលភៀវប្រសំណាងអូតតវិញអ្នកមកជឿតតក្រោមពីប្រសំណាងតតក្រោមពីបាត់បោតតក្រោមប្រព័ន្ធស្មងរដ្ឋីម្លាយនៅតែជាដើរចូលប្រសំណាងតតកាន់មកជឿក្រោមញ៉ែបន្តិចដើរចូលទឹកក្រោមមកជឿទៅលើប្រសំណាងពីរដ្ឋីម្លាយសំណាងតតញ៉ែស្រាស្រាលតេះតេះញ៉ែតតក្រោមស្រាស្រាលរដ្ឋីម្លាយនៅតែដើរចូលសំណាងដាក់ចាមមួយបាត់បាត់តបចន្ទល់មួយមកជួយស្លាប់អត់តអត់ក្រោមរៀងខ្លួនបាទចប់ប្រដាប់ការពីប្រដាប់ទីតតស្នាមមកយើងពីប្រសនាទឹកក្រោមវិញពីរដ្ឋីម្លាយលើសំដាក់ខ្លាំងប្រសនាបត់ទៅវិញតិចរដ្ឋីម្លាយនៅតែជាចាក់ខាងក្រោមបាត់បង់ស្មងមួយពីរដ្ឋីម្លាយប្រសនាបត់ស្រាលស្រាលក្រោមឲ្យវិញញាក់បាត់ក្រោមមួយអត់អត់ក្រោមពីរដ្ឋីម្លាយរដ្ឋីម្លាយជិះជិះតែយកប្រសនាបត់មួយរំលាយទឹកក្រោមមួយយ៉ាហើយមកទឹកកាក់ចាមួយប៉ះប៉ះអូហូយចាប់ប្រាប់លាន់ស្នោហើយណែអាត្មាទម្លុកក្នុងមួយពីប្រសមាងរត់ពីម្លាយចោលក្នុងកថាໃສសជ័យទៅដល់ខ្លួនប្រសមាងយ៉ាបន្តិចទឹកវេជ្រះជឿទឹកក្រោមហើយក៏រត់ពីម្លាយនៅតែបន្តតាក់ខុកដល់ចូលទឹកក្រោមយ៉ាបន្តិចទឹកក្រោមណែបានទៅភាក់ប្រាទឹកអូអត្តនុមត់ក្នុងមកយើងហត់អត់តតក្រោមកជើងទៀតទឹកក្រោមកជើងទៀតមានប្រសនាទឹកក្រោមមានប្រសនារត់ទីម្លាយរត់ច្រោះចូលអត់ឃើញមានម៉ែនជាទៀតឯងឆ្កាស់គេបានដៃបងជើងផងញ៉ែបន្តិចទឹកដាក់មួយចូលក្រោមព្រៃអូយណែហើយក៏ដើរចូលទឹកទៀតទីម្លាយទឹកក៏មិនជាមានជាប់អីឡើយនេះជួយមើលសុទ្ធតែខ្លាំងបាទអូយបាទបានលហើយដល់គណៈកម្មការនៅកន្លែងនេះ
2បាទប្រធានទស្សនិកជនស្នាគមន៍ខ្មែរយើងមើលស្នាទឹកទី2បង្គោលភៀវបាទប្រសនាបង្គោលក្រហមរដ្ឋីម៉ាឡៃតាត់ស្វាគមន៍ប្រសនាមកជើប្រសនាញាររដ្ឋីម៉ាឡៃចូលទៅប្រសនាគាត់កាត់គាត់ក្រោមរដ្ឋីម៉ាឡៃដើរចូលគាត់តែមកជើចូលក្រោមទៀត7ម៉ែត្រនេះញាក់បន្តិចហើយក៏វល់មកជុំបាទចូលគាត់ត្រាត្រង់នេះប្រសនាគីលេងមកជើពីចំណាយរដ្ឋីម៉ាឡៃដើរចូលទៅបាញ់ទឹកខ្ចាយមកដៃបាទញ៉ែណែវាយស្នាមម៉ាឡៃដកបោចຕົកឆ្វេងមកជើងចាក់ជើងបានរង្វង់មកចាក់ម៉ាឡៃចូលគុំគឺជាសុទ្ធតែផ្លប់ហឹកជាងលើគាត់ឆ្វេងទៅឆ្វេងស្នាមប្រូក្នុងដៃវ៉ាវណែញ៉ែຕົកឆ្វេងកាត់មួយបត់កាយមួយទឹកផត់អូស្ទាក់ឆាតបាទឆាតអត់ដល់បត់ក្រោមកជើងពីរដ្ឋីម៉ាឡៃបាក់ដែរហើយយើងរៀងទៀតអាគេវាពោះចូលទៅប្របាទញ៉ែតិចតិចគាត់ក្រោមមួយពីរទីម៉ាឡៃបាទប្រសនាកាយសម្បទាល្អបាទនៅស្ទើរចិត្តបាទយើងមើលទៅដូចជាណែញ៉ែតើចូលຕົកកាត់មួយចាក់មកចង្គឲ្យខែម៉ាឡៃទៀតគាត់ក្រោមពីរទីម៉ាឡៃវេម៉ៃផ្លប់គាត់វេកាត់មកជើងទៀតណែរីម៉ាឡៃចូលប្រូក្នុងដៃទៅលើនៅខ្លួនប្រសនាមកដៃមកបុកតាត់ក្រោមខុសញ៉ែដើរចូលຕົកមួយកាត់ម្លាយមួយຕົកមួយទៀតចូលប្រូទៀតត្រាក់កាត់មួយទៀតហើយក៏ណែបាត់ក្រោមមកជើងទឹកឆ្វេងមកជើងទៀតមកបាញ់បាញ់ឆ្វេងត្រៃសមដៃវិញតាមប៉ុស្នាមតាមទៅរត់ពីម្លាយទុកសម្រាប់ការបានដើរចូលមកវិញទុកពីតែបត់មួយឡើងរំពើតាំងហើយបាទចូលបន្តទៀតអត់ធន់ចំកន្លែងស្នាមទេបាទមកកៃមិនឡើងរំពើដល់ស្កាក់ទីរៀងទុកឆ្វេងមកយើងពីប្រសនារត់ពីម្លាយបត់ភ្នែកដើរចូលប្រសនាទុកបបៃខំឲ្យខែឆ្វេងបៃទៀតទៅលើស្នាមទៀតចាំជើងបានទេធ្វើម៉េចព្រៃអត់ការផ្លែចៅវិញរត់ពីម្លាយនៅតែបន្តចំហគ្រៀមប្រសនាចូលទៅចូលទៅវិញព្រះមួយចូលទៅវៃគេមួយទៀតចូលទៅតែឲ្យគេវៃនេះអូហូយម៉ែណាស់មកជើងមិននេះបាទក៏ហោកខ្លួនបាទយកតមួយទៀតហោកឆ្វេងស្នាមមកវិញទៅស្នាមដៃទៀតអត់ដល់គោលដៃប្របាក់មែនអាដៃស្អីនឹងវាប្របាក់វៃគេពីចង្អេរបាទយកតតមួយទៀតតផាច់ខែម្ដាយព្រីជូរទៀតចាប់ទឹកទៅណាស់លេខ3បានលើកទស្សនាទឹកទី3រដ្ឋីម៉ាឡៃបង្គោលក្រហមប្រសនាបង្គោលភៀវដើរចូលរដ្ឋីម៉ាឡៃបដូរហើយបាទពួកពីទឹកមិនតែទៅអរុញជុំគុំជុំគុំប្រុសសំណាងជុំគុំរដ្ឋីម៉ាឡៃជាទៀតចាក់ជើងណែរដ្ឋីម៉ាឡៃតបហើយប្រូក្រាំដៃតបក្រោមផប់ប្រសនាតបពេញខោរដ្ឋីម៉ាឡៃតបស្ដាប់ខែស្ដាប់ម៉ាឡៃតបទៅជាមួយអ្នកប្រសនាតបឆ្វេងខែឆ្វេងតបមកទៅអាស្រាប់បាក់ហុកទេសងអាស្រាប់ម្ដាយទៅចូលគុំជាទៀតទៅហើយក៏បន្តការប្រគួតញាក់បន្តិចញាក់មកកាន់តែចតុលរាមាតបមួយចូលព្រីក្នុងដៃខែមួយសងមកគុំពីប្រសនាជុំគុំរត់ពីម្ដាយជុំគុំម្ដាយរត់ពីម្ដាយជិះទៅចូល
ีมาไลฟ์ภาษาจักรพรรดิเป็นจักรพรรดิเนี่ยเรียกรับจักรคงป่าตอแต่ตายบุญบังบังแต่บุญกันหันมาตุ้มลงตุ้มมาแต่หันมาตุ้มลงมาไว้ปีรับทีมาไลฟ์โจจังชาวตะลาช่วยอะไรกินกรอสแมนจักรพรรดิคงกรอสแมนรวยใจรับทีมาไลฟ์เงินไม่ได้โจเนี่ยចប់ទឹក3គឺទី2គឺជាគូប្រកួតដើម្បីដណ្ដើមយកចំណាត់ថ្នាក់ទី3ទឹកទី4បានប្រមន្ទស្រីកញ្ញានិងទទួលស្រីចិនទស្សនាទឹក4រដ្ឋធីម៉ាឡៃមង្គលក្រហមប្រុសសម្ដែងមង្គលគៀវបាទចាក់ខ្មាច់គុំទៅលើបាទរដ្ឋធីម៉ាឡៃប្រុសសម្ដែងឡាចូលបាទដើមទឹកទៅជាបានបណ្ដាក់មកទីណាអូទីរយៈកតុយទៅវិញក៏បានទៅណាបោះខ្មាច់គុំចូលវិញហើយក៏បន្តឡាចូលโอ้
chân nên tôi thường nên chân nhưng mà vừa là lấy cái bàn mà chọn là hai là ca mà cuốn từ sau sáng mình đến trang tất Hãy subscribe cho kênh Ghiền Mì Gõ để không bỏ lỡ những video hấp dẫn.